Krom Rotopa Vini Nei Preah Rie Chia Na Chak Kampuchia Mitra Bayroy Dol Mitra Bayroy Profi Mitra Bayroy Ad Nha Yu Kao Nei Lata Kam Se Vop Khiep Mui Mien Tai Se Vop Khiep Dai Bần To Chi Ni Ron Nang Ad Mơ Khơn Chia Sa Đanh Tai Pần No Thế Đại Ad Thư Bư Lata Kam Đoi Ad Nha Yu Kao Nei Lata Kam Kam Sip Ban 2. សេវភាពដែលបន្តជានិរន្តរ៍សំដៅទៅលើសេវភាពដែលស្ថិតនៅក្នុងស្ថានភាពដែលសេវភាពនោះមានអតិភិបដែលពំចាំបាច់ឲ្យមានសកម្មភាពរបស់បុគ្គលដោយសារតែទីតាំងនៃទីនៃកន្លែងហើយផ្ដល់ប្រយោជន៍ដល់ដីប្រើដែលមិនផ្អាក់រអាក់រអួលហើយធ្វើឲ្យមានបន្ទុកដល់ដីប្រើដីបម្រើ 3. សេវភាពដែលអាចមើលឃើញជាក់ស្ដែងសម្ដៅទៅលើសេវភាពដែលស្ថិតនៅក្នុងស្ថានភាពដែលសេវភាពនោះមានអតិភិបដោយការបង្ហាញខ្លួនតាមរយៈសំណងឬសញ្ញាសម្គាល់ខាងក្រៅ មាត្រា 301 អញ្ញាយុការនៃលទ្ធកម្មសេវភាពដោយម្ចាស់កម្មសិទ្ធិអភិភិមម្នាក់នៃដីប្រើ 1. ប្រសិនបើម្ចាស់កម្មសិទ្ធិអភិភិមម្នាក់នៅក្នុងចំណោមម្ចាស់កម្មសិទ្ធិអភិភិមនៃដីប្រើបានធ្វើលទ្ធកម្មនៅសេវភាពដោយអាជ្ញាយុការម្ចាស់កម្មសិទ្ធិអភិភិមដទៃទៀតក៏ត្រូវធ្វើលទ្ធកម្មនៅសេវភាពដែរ 2. ការផ្អាកអាជ្ញាយុការនៃលទ្ធកម្មចំពោះម្ចាស់កម្មសិទ្ធិអភិភិមពុំមានអនុភាពឡើយ បើពុំបានធ្វើចំពោះម្ចាស់កម្មសិទ្ធិអភិភិមនីមួយៗដែលអនុវត្តសេវភាព 3. ក្នុងករណីម្ចាស់កម្មសិទ្ធិអភិភិមដែលអនុវត្តសេវភាពមានចំនួនច្រើនអ្នកទោះជាមានមូលហេតុបង្អង់អាជ្ញាយុការចំពោះតែម្ចាស់កម្មសិទ្ធិអភិភិមណាម្នាក់ក៏ដោយក៏អាជ្ញាយុការនៅតែមានដំណើរការទៅមុខចំពោះម្ចាស់កម្មសិទ្ធិអភិភិមនីមួយៗដែរ មាត្រា 302 ពេលចាប់ផ្ដើមគិតអញ្ញាយុគាលនៃការរំលត់សេវភាពអំឡុងពេលនៃអញ្ញាយុគាលនៃការរំលត់ដែលបានកំណត់នៅក្នុងមាត្រា 600 អញ្ញាយុគាលនៃការរំលត់សិទ្ធិលើទ្រព្យសម្បត្តិក្រៅពីសិទ្ធិលើបំណុលឬកម្មសិទ្ធិនៃក្រុមនេះត្រូវគិតចាប់ពីពេលដែលបានអនុវត្តចុងក្រោយបំផុតចំពោះសេវភាព ដែលមិនបន្តជានិរន្តរ៍រីឯសេវភាពដែលបន្តជានិរន្តរ៍វិញត្រូវគិតចាប់តាំងពីពេលហេតុដែលរារាំងការអនុវត្តសេវភាពនោះបានកើតឡើង មាត្រា 303 ការផ្អាកឬបង្អង់អញ្ញាយុការនៃការរំលត់សេវភាពក្នុងករណី មានកម្មសិទ្ធិអភិភិយលើដីប្រើក្នុងករណីដែលដីប្រើស្ថិតនៅក្រោមកម្មសិទ្ធិអភិភិយរបស់បុគ្គលច្រើនអ្នកប្រសិនបើមានការផ្អាកឬបង្អង់អាជ្ញាយុការចំពោះបុគ្គលណាម្នាក់ក្នុងចំណោមម្ចាស់កម្មសិទ្ធិអភិភិយការផ្អាកឬបង្អង់នោះត្រូវមានអនុភាពលើម្ចាស់កម្មសិទ្ធិអភិភិយដូចទីទៀត មាត្រា 304 ការរំលត់សេវភាពតែមួយផ្នែកដោយអាជ្ញាយុការប្រសិនបើម្ចាស់សេវភាពពំបានអនុវត្តផ្នែកណាមួយនៃសិទ្ធិរបស់ខ្លួនផ្នែកដែលពំបានអនុវត្តនោះនឹងត្រូវរំលត់ដោយអាជ្ញាយុការនៃការរំលត់សិទ្ធិមាត្រា 305លទ្ធកម្មដោយអាជ្ញាយុការរបស់អ្នកកាន់កាប់ដីបម្រើនិងភ័ព្វវាសនានៃសេវភាព 1. ប្រសិនបើអ្នកកាន់កាប់ដីបម្រើបានកាន់កាប់ដោយមានលក្ខខណ្ឌចាំបាច់សម្រាប់អាជ្ញាយុការនៃលទ្ធកម្មកម្មសិទ្ធិសេវភាពត្រូវរលត់ដោយសារហេតុនោះ 2. ប្រសិនបើម្ចាស់សេវភាពបានអនុវត្តសិទ្ធិរបស់ខ្លួននៅក្នុងអំឡុងពេលនៃការកាន់កាប់ដែលចាំបាច់សម្រាប់អាជ្ញាយុការនៃលទ្ធកម្មកម្មសិទ្ធិអ្នកកាន់កាប់នោះត្រូវធ្វើលទ្ធកម្មដោយអាជ្ញាយុការ នៅដីដែលមានបន្ទុករបស់សេវភាព
mít tra bay rồi bà muối cảm ơn sức nâng sức bà chạm xin xếng rồi bỏ rốt vật ả ràm này bà bụt tà sạc sá ná sá hạ cung chuôn chết đàm thiệt tích nâng sá hạ cung xin xếng bà nhắc này krom rô thập bạc bê ni trời dọc mộc ảnh nó vật trong bút cảm ơn sức nâng sức bà chạm xin xếng rồi bỏ rốt vật ả ràm này bà bụt tà sạc sá ná sá hạ cung chuôn chết đàm thiệt tích nâng sá hạ cung xin xếng lớp lên tái miên và nhập xế nơi khả năng cho bạp bị xế rứ tùm niếm tùm luận. Miết ra bây rơi bạm bì sức đai bằng đại trợ bàn bằng cao ớt lá ứng đòi xăm và tiền. Và nhắc sức đây bì sức chú là chân trái khả năng khóm rõ thập bạo về ní trợ dốc mốc ảnh vót đôi khía phòng đá trong bút sức lỡ đấy đại trợ bàn bằng cao ớt lá ứng đòi xăm và tiền. Không tùm hôm này lạc khăn này xăm bạc tiến lực lên tài cả rằng đấy đầy miên cùng nọc xế nếu không chú bắp đi xế .